កូនក្រុមតចង់ឲ្យលោកប៉ានិងអ្នកម៉ាក់ក៏ត្រូវគ្នាវិញទោះបីនឹងថាអ្នកទាំងពីរមិនអាចត្រូវគ្នាវិញក៏ដោយតែកូនចង់ឃើញគ្រួសារយើងជួបជុំគ្នាម្ដងទៀតគ្រួសារមួយដែលធ្លាប់តែរុងរឿងឥឡូវបាត់ទៅណាហើយអោអោព្រមលិខិតអើយអាចបីដាក់តោរុកខ្ញុំម្លឹងខ្សែជីវិតអើយដាច់ឡាយឯកាមលែទេច្រមណែននឹងគេគេមានមកប៉ារួននៅជុំជុំវាខុសពីខ្ញុំរួននៅបាសិនអាចចង់ទីពេលឡើយវាវិលថយក្រោយកុមារភាពកាល10ឆ្នាំមុនកូនមិនដែលភ្លេចឡើយគ្រួសារមួយដែលធ្លាប់រុងរឿងបាត់ទៅណាអស់ហើយសុមាសុប៉ាសុមីសុដីតែក៏គ្មានអ្នកឆ្លើយអនុស្សាវរីយ៍ដែលលោកតែពីសាងឡើងពីនេះពេលខ្លួនរៀបការហើយសន្យាថានឹងសាងតែហាអមតៈខិតខំរកលុយឲ្យគ្រួសារយើងមានលោកមានមាត់មានបំមានស័ក្តិប៉ុន្តែឥឡូវវ័យវ័យវាបែកបាក់អបសាគ្រូសាគ្រូអរុគងលេសានសៅមកលោកប៉ាខំឬក៏អ្នកម៉ាក់សុំជួយប្រាប់កូនផងលោកត្រូវគ្នាវិញស្ថិតនៅក្នុងខួរនេះជាអ្វីដែលកូនបងព្រោះមិនដឹងថាមួយឆាកជីវិតកូនជួបជុំគ្រូសាប៉ុន្មានដងអបស៊ីសៃគ្រូសាមួយដែលធ្លាប់តែរងរឿងឥឡូវបាត់ទៅណាហើយអោអោព្រមលិខិតអើយអាចបីដាក់តោរុកខ្ញុំម្លឹងខ្សែជីវិតអើយដាច់ឡាយឯកាមលែទេច្រមណែននឹងគេគេមានមកប៉ារួននៅជុំជុំវាខុសពីខ្ញុំរួននៅអ្នកឯងបើសិនអាចចង់ទីពេលឲ្យវាវិលថយក្រោយកុមាររត់ភៀសការ10ឆ្នាំមុនកូនមិនដែលភ្លេចឡើយគ្រួសារមួយដែលធ្លាប់រុងរឿងបាត់ទៅណាអស់ហើយសុមាសុប៉ាសុមីសុដីតែក៏គ្មានអ្នកឆ្លើយអនុស្សាវរីយ៍ដែលលោកតែពីសាងឡើងពីនេះពេលខ្លួនរៀបការឲ្យសន្យាថានឹងសាងតែហាអមតៈខិតខំរកលុយឲ្យគ្រួសារយើងមានលោកមានមាត់មានបំមានស័ក្តិប៉ុន្តែឥឡូវវ័យវ័យវាបែកបាក់អបសាគ្រូសាគ្រូអរុគងលេសានសៅមកលោកប៉ាខុសឬក៏អ្នកម៉ាក់សុំជួយប្រាប់កូនផងលោកត្រូវគ្នាវិញស្ថិតនៅក្នុងខួរនេះជាអ្វីដែលកូនបងព្រោះមិនដឹងថាមួយឆាកជីវិតកូនជួបជុំគ្រួសារប៉ុន្មានដងអបស៊ីសៃ